អ៊ីមីបញ្ចេញសានដៃធ្វើមកបំពង់ទឹកម្ទេសឲ្យក្មួយញ៉ាំទៀតហើយញ៉ាំឲ្យអត់ភ្លេចជាមួយនឹងពៅទឹកដោះគោឲ្យក្មួយឲ្យលុតកម្ពស់បានល្អឯងខ្ញុំទិញមាន់សាច់1គីឡូហើយទិញតែកំភ្លៅទេមាន់ហ្នឹងគឺខ្ញុំឲ្យអ្នកលក់ជួយផ្លែឆ្អឹងចេញហើយបើសិនជាអត់មានប្រដាប់នេះដូចខ្ញុំបងប្អូនអាចប្រើស្តំចាក់បានណាអញ្ចឹងសាច់មាន់ពេលប្រឡាក់នឹងចូលជាតិបានល្អយើងកាត់ជាចំណែកទូចល្មមទៅបែបមាន់នេះខ្ញុំត្រាំជាមួយទឹកដោះគោសូនេច្រមួយនឹងម្សៅស៊ុបខ្នុរមួយស្ពាបន្តិចខ្ញុំត្រាំរយៈពេលប្រហែល2ម៉ោងក្នុងទូទឹកកកណាត្រាំអញ្ចឹងនឹងធ្វើឲ្យសាច់មាន់យើងចូលជាតិហើយទន់ល្អបន្ទាប់មកយើងទៅលាយទឹកសោះសម្រាប់ទឹកសោះហ្នឹងគឺមានរសជាតិប្រៃផ្អែមហើយហឹរតិចតិចឬមួយក៏បងប្អូនអាចប្រើជាមួយនឹងទឹកម្ទេសដែលគេចំណាំជ្លក់មាន់ណាមានរសជាតិផ្អែមផ្អែមហឹរហឹរហ្នឹងហើយអាហ្នឹងបងប្អូនអាចយកឆឹងជាមួយនឹងមាន់ហ្នឹងក៏ឆ្ងាញ់ដែរដំបូងខ្ញុំលីងខ្ទឹមជាមួយនឹងម្ទេសមួយគ្រាប់ទេបើសិនជាកូនៗបងប្អូនអត់ចេះញ៉ាំហឹរទេយើងបាច់ដាក់ម្ទេសក៏បានដែរពេលណាឃើញទឹកសោះយើងរៀងពុះហើយបងប្អូនលាយម្សៅពោតមួយស្លាបជាមួយនឹងទឹកមួយស្លាបដាក់ចូលទឹកសោះហ្នឹងហ្មងឲ្យទឹកសោះហ្នឹងខាប់បន្ទាប់មកយើងចាក់ចេញចានមួយទុកត្រជាក់ទៀតយើងគ្រាន់តែក្លុកជាមួយនឹងមាន់គឺបានហើយហាមដាក់មាន់ជួយច្បល់អញ្ចឹងទឹកសោះក្តៅនឹងធ្វើឲ្យមាន់នឹងទន់ហ្មងខ្ញុំធ្វើខូចម្ដងហីថ្ងៃនេះខ្ញុំលាយម្សៅមីជាមួយម្សៅពោតបំពងយើងដាក់ម្សៅមី100ក្រាមទៅហើយម្សៅពោតយើងដាក់50ក្រាមខ្ញុំលាយជាមួយនឹងម្សៅស៊ុបខ្នុរមួយស្លាបទៀតយើងលាយចូលគ្នាហើយបំបែកចេញពាក់កណ្ដាលមួយចំណែកយើងលាយដាក់ទឹកមួយចំណែកទៀតយើងដាក់ស្ងួតសម្រាប់មាន់នេះគឺបងប្អូនជ្រលក់ជាមួយនឹងម្សៅស្ងួតមុនហើយយើងជ្រលក់ជាមួយនឹងម្សៅទឹកបន្ទាប់មកយើងជ្រលក់ជាមួយម្សៅស្ងួតមួយតង់ទៀតជ្រលក់អញ្ចឹងនឹងធ្វើឲ្យសាច់មាន់របស់យើងស្រួយហើយក្រាស់ល្អដូចកន្លែងហាងលក់អញ្ចឹងបងប្អូនអាចលាយម្សៅមីម្សៅពោតដូចខ្ញុំក៏បានឬមួយក៏យើងលាយតែម្សៅបំពងក៏បានដែរតែបើសិនជាប្រើម្សៅបំពងបងប្អូនកុំភ្លេចលាយម្សៅមីថែមតិចទៀតឲ្យម្សៅយើងស្រួយបានយូរគ្រាន់តែពឹងប្តីជួយតែបន្តិចទេបងប្អូនអើយអាឡាក់ពេញហ្នឹងហ្មងមួយទៀតពេលដែលយើងបំពងហ្នឹងរៀងខ្លោចម្សៅហ្នឹងបងប្អូនត្រូវថងម្សៅខ្លោចនឹងជាមួយនឹងក្រដាសឲ្យខ្លាញ់រៀងថ្លាចាំយើងបំពងបន្តពេលបំពងមាន់ហើយបងប្អូនក្លុកសាច់មាន់នឹងជាមួយនឹងទឹកសោះនឹងដាក់ប៉ុន្មានក៏បានដែរទឹកសោះហ្នឹងអត់ប្រៃទេពេលយើងក្លុកចូលជាតិអញ្ចឹងបងប្អូនញ៉ាំទៅជក់មាត់ខ្លាំងមែនតើតែសម្រាប់សាច់មាន់ណាដែលបានក្លុកហើយបងប្អូនគួរតែធ្វើហើយញ៉ាំភ្លាមឬមួយក៏ចាំពេលណាយើងញ៉ាំចាំក្លុកបើក្លុកស្រាប់ទុកចោលគឺសាច់មាន់នឹងឆាប់តូនណាស់ហើយមាន់ហ្នឹងគឺខ្ញុំដួសហើយយកទៅផ្ទះឲ្យក្មួយហើយមានណាគាត់មកលេងល្មមហើយឲ្យគាត់ភ្លក់ហ្មងទៅហ្នឹងហើយតន់ក្តៅក្តៅអញ្ចឹងញ៉ាំទៅឆ្ងាញ់ឃើញថ្ងៃមុនណាគាត់ទិញអាមាន់បំពងនេះមួយចានទូចញ៉ែប៉18ដុល្លារហើយបើមាន់ហ្នឹង1គីឡូខ្ញុំធ្វើឲ្យទាំងអស់អត់តែ20000ខ្ញុំដឹងថារសជាតិអត់ដូចស្រៀងអ្នកលក់ប៉ុន្តែរសជាតិប្លែកទទួលយកបានមួយខ្ញុំគាត់ចូលចិត្តគាត់ថាឆ្ងាញ់តែរៀងហឹរតិចតិចអញ្ចឹងក៏ខ្ញុំឲ្យគាត់ញ៉ាំទឹកដោះគោកាត់បន្ថយហឹរហើយសម្រាប់ទឹកដោះគោសូនេជ័រហ្នឹងបងប្អូនល្អអាក្មេងជាពីយុ2ឆ្នាំឡើងទៅគាត់ញ៉ាំបានហើយទឹកដោះគោហ្នឹងគឺមានវីតាមីនជាមួយនឹងកាល់ស្យូមច្រើនអញ្ចឹងហើយពេលគាត់ញ៉ាំទៅជួយលូតលាស់ឆ្អឹងបានល្អមិនត្រឹមតែក្មេងទេម៉ាម៉ាកំពុងតែមានទងន់ឬមួយក៏កំពុងឲ្យកូនមុំអីហ្នឹងណាម៉ាម៉ាក៏អាចញ៉ាំបានដែរសារទឹកដោះគោហ្នឹងគឺមានកាល់ស្យូមច្រើនអញ្ចឹងហើយពេលទងន់ម៉ាម៉ាញ៉ាំទៅអត់ឈឺចង្កេះទេហើយមនុស្សចាស់ញ៉ាំទៅការពារពុកឆ្អឹងទៀតបើពុកផ្កាឈូកហ្នឹងគឺយើងញ៉ាំទៅអត់ធ្វើឲ្យឡើងគីឡូអញ្ចឹងហើយអ្នកដែលកំពុងតែសម្រក់ទងន់គាត់អាចញ៉ាំបានហើយសម្រាប់ទឹកដោះគោហ្នឹងមួយថ្ងៃយើងញ៉ាំបាន3កែវគឺល្អហ្មងសំខាន់ណាបានញ៉ាំមុនចូលគេងគឺគេងលក់ស្រួលហើយមកផ្អប់តែ2ជាងឯងតែញ៉ាំបានមួយគ្រួសារហ្មងណា